លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅមេដឹកនាំសហជីពលោកអាត់ធុនឲ្យបញ្ឈប់ការដឹកនាំក្រុមកម្មការតវ៉ាទាមទារប្រតិតិភាពតទៅទៀតប៉ុន្តែក្រុមកម្មការវិញអះអាងថាការតវ៉ារបស់ពួកគេមិនស្ថិតក្រោមការដឹកនាំពីសហជីពណាមួយឡើយក្នុងពិធីចែកសញ្ញាបត្រជូននិស្សិតនៅព្រឹកនេះលោកហ៊ុនសែនបានហៅការទាមទាររបស់ក្រុមកម្មការរោងចក្រ WND ថាជាការតវ៉ាខុសច្បាប់ហើយលោកថាគ្មានដំណោះស្រាយណាមួយសម្រាប់ពួកគេនោះទេអញ្ចឹងទេថាការរោងចក្រទាំងអស់ប្រហែលជាចេញប្រាក់ប្រមាណជា 2,000 លានដុល្លារក្នុងមួយព្រឹកបើទៅរួចទេវាអាលុំរោងចក្រទេអាលុំរោងចក្រទេអញ្ចឹងខ្ញុំសូមអំពាវនាវចំពោះលោកអាត់ធុនសូមឲ្យសមាជិកសមាជិការបស់ខ្លួនបន្តអានេះតាមដឹងថាជាសហជីពជាសមាជិករបស់លោកអាត់ធុនខ្ញុំសូមស្នើឲ្យមានការយោគយល់អំពីបញ្ហានេះហើយបន្តទទួលយកទៅតាមច្បាប់ដែលបានកំណត់យើងកំពុងទាមទារខុសច្បាប់យើងកំពុងទាមទារខុសច្បាប់គឺមិនអាចដោះស្រាយជូនបានទេតែជូនបានទេគណៈដែលលោកហ៊ុនសែនថ្លែងបែបនេះក្រុមកម្មការរាប់រយនាក់មកពីរោងចក្រ WND បានប្រមូលផ្តុំគ្នាមុខគីហាថារបស់លោកនៅម្ដងវិមានឯករាជ្យដើម្បីស្វែងរកដំណោះស្រាយវិវាទការងាររបស់ពួកគេដែលបានអស់បន្លាយរយៈពេល73ខែហើយមុននោះក្រុមកម្មការទាំងនោះអះអាងថាការតវ៉ារបស់ពួកគេមិនទាមទារប្រតិតិភាពការងារជាកញ្ចប់នោះទេហើយថាការតវ៉ារបស់ពួកគេពុំមានសហជីពណាជាអ្នកដឹកនាំដែរតំណាងកម្មការអ្នកស្រីជាសុខាបានអះអាងនៅកន្លែងប្រមូលផ្តុំនៅព្រឹកនេះថាក្រុមកម្មការជាង 1,000 នាក់ទាមទារចូលធ្វើការងារវិញទាំងអស់គ្នាដោយពុំមានការរើសអើងពីថៅកែរោងចក្រនោះឡើយសម្ដេចមានប្រសាសន៍ថាការកតកម្មពួកខ្ញុំពេលនេះគឺកំពុងតែទៀមទីឲ្យថៅកែបងផ្ដាច់តែខ្ញុំសូមបញ្ជាក់ដល់ព័ត៌មានមួយនេះថាពួកខ្ញុំគឺពុំមានទៀមទីឲ្យបងផ្ដាច់នេះអតីតភាពឆ្នាំចាស់នោះទេអត់ទេសូមបញ្ជាក់ថាអត់ទេគឺពួកខ្ញុំសូមតែចូលបម្រើការងារវិញទាំងអស់ដោយគ្មានការរើសអើងហើយចំណុចមួយទៀតដែលសារព័ត៌មានមួយចំនួននិងអ្នកដែលផ្ដល់ព័ត៌មានទៅឲ្យសម្ដេចមួយចំនួនគាត់តែងតែថាខាងអាធនខាងលោកពូអាធននឹងស៊ីកាដូនឹងជាអ្នកញុះញង់ពីក្រៅខ្នងតាមពិតខ្ញុំសូមបញ្ជាក់គឺពួកខ្ញុំតាំងពីថ្ងៃទី4ខែ1ដែលត្រូវខាងរោងចក្របញ្ឈប់លុបឈ្មោះដោយដោយការរក្សាការពី48ម៉ោងណាបានបញ្ឈប់កម្មករជាង 1,200 នាក់ហ្នឹងគឺថ្ងៃទី8ហ្នឹងគឺពួកគេបញ្ឈប់ខ្ញុំពួកខ្ញុំទាំងអស់គ្នានឹងតែម្ដងទៅថ្ងៃហ្នឹងហើយគឺពួកខ្ញុំយំសោកទៅអង្វរឲ្យខាងស៊ីកាដូនឹងគាត់ជួយជំនួយខាងផ្លូវច្បាប់ជួយធ្វើម៉េចរកយុត្តិធម៌ឲ្យពួកខ្ញុំផងព្រោះពួកខ្ញុំបញ្ឈប់ដែលអត់មានមូលហេតុប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនក៏បានច្រានចោលការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនេះដែរដោយលោកថាលោកហ៊ុនសែនទទួលបានព័ត៌មានខុសពីមន្ត្រីក្រមវ៉ានលោកអាត់ធុនឲ្យដឹងថាក្រុមកម្មការឲ្យសហជីពរបស់លោកជួយគឺករណីថៅកែបញ្ឈប់កម្មករក្នុងចំនួនច្រើនដោយគ្មានមូលហេតុតែប៉ុណ្ណោះដូចជាមានការភាន់ច្រឡំហើយជាអ្នកដែលចូលទៅធ្វើការនោះរាយការណ៍ទៅរដ្ឋមន្ត្រីខុសហើយរដ្ឋមន្ត្រីអាចរាយការណ៍ទៅនាយករដ្ឋមន្ត្រីខុសដោយសារតែតាមពិតទៅកម្មករបានឈប់ទាមទារលើអតីតភាពការងារយូរហើយតាំងពីថ្ងៃទី8ខែ1ឆ្នាំ2019នឹងមកម្លេះចាំងពីមកជួបយើងហើយខាងស៊ីកាដូនឹងមិនដែលទាមទារអតីតភាពការងារឲ្យគាត់ទេគឺយើងឲ្យគាត់នឹងដោះស្រាយអតីតភាពការងារហ្នឹងតាមច្បាប់ឲ្យគាត់ក៏ឯកភាពមួយយើងដែរអ្វីដែលសំខាន់ហ្នឹងគឺគេប្រឈប់គាត់ដែលប្រឈប់ហ្នឹងមិនឲ្យគាត់ចូលធ្វើការវិញទេហ្នឹងគឺសំខាន់អគ្គលេខាធិការរងគណៈកម្មការដោះស្រាយកោតកម្មបាតកម្មក្រមមុខសញ្ញានៃក្រសួងការងារលោកហែមហ៊ឿន5អ្នកសារព័ត៌មានកន្លែងកម្មការតវ៉ាថាករណីវិវាទការងារនៅរោងចក្រ WND នេះគឺក្រសួងមានសិទ្ធិត្រឹមតែសម្របសម្រួលតែប៉ុណ្ណោះហើយថារឿងនេះបានដល់ដៃតុលាការទៅហើយអសិទ្ធិក្រសួងគឺមានតែសម្របសម្រួលមិនដោយគាត់ថាមិញក្រសួងមានសិទ្ធិមិនក៏មិនហៅរោងចក្រមកអញ្ចេះមកអញ្ចោះ
មានមេត្រាណាមួយដែលក្រសួងត្រូវចាប់រោងចក្រណាមានមេត្រាណាមួយដែលក្រសួងត្រូវចាប់កម្មករនៃច្បាប់ស្តីពីការងារវាអត់មានអញ្ចឹងអញ្ចឹងបានន័យថាមានតែតុលាការមួយគត់ដែលនិយាយថាអ្នកនេះខុសច្បាប់អ្នកនោះខុសច្បាប់ឃើញទេវិវាទរវាងក្រុមកម្មករនិងថៅកែរោងចក្រ WND ដែលមានទីតាំងស្ថិតក្នុងខណ្ឌមានជ័យបានផ្ទុះឡើងតាំងពីចុងឆ្នាំ2018មកម្ល៉េះបន្ទាប់ពីក្រុមកម្មករជិត 2,000 នាក់បានទាមទារទៅថៅកែរោងចក្រនេះឲ្យបើកប្រតិភពជាកញ្ចប់ដល់ពួកគេមុនឆ្នាំ2019វិវាទនេះកាន់តែស្មុគស្មាញថែមទៀតបន្ទាប់ពីក្រុមកម្មករជិត 1,000 នាក់ត្រូវបានថៅកែរោងចក្រនេះសម្រេចបញ្ឈប់ពីការងារនិងចោទថាមិនគោរពតាមសេចក្តីសម្រេចរក្សាការពាក្យរបស់តុលាការរាជធានីភ្នំពេញ